ឥឡូវយើងចូលមកដល់វីដេអូនេះយើងរៀនពីចំនួនគត់គូអញ្ចឹងលក្ខណៈសម្គាល់នៃចំនួនគត់គូវាយើងមានដែរសម្គាល់ចំនួននឹងជាចំនួនគត់គូកាលណាវាបញ្ចប់ដោយលេខហ្នឹងចែកដាច់នឹងលេខ2នេះកាលណាចែកដាច់នឹងលេខ2វាជាចំនួនគត់គូឬក៏លេខហ្នឹងបញ្ចប់ដោយលេខ0អាហ្នឹងវាជាចំនួនគត់គូហើយឥឡូវយើងសង្កេតមើល2 4 6 8 10 12លេខទាំងអស់ហ្នឹងសុទ្ធចែកដាច់នឹងលេខ2អញ្ចឹងវាដើរតួជាចំនួនគត់គូហើយឬក៏លេខហ្នឹងបញ្ចប់ដោយលេខ0អូ10នេះអញ្ចឹងអត់យើងមានលេខប៉ុន្មានទៀតមកថាលេខ50 50វាបញ្ចប់ដោយលេខ0អញ្ចឹងវាជាចំនួនគត់គូអញ្ចឹងពាក្យថាគូគូមួយគូវាស្មើនឹង2អញ្ចឹងលេខហ្នឹងត្រូវចែកដល់នឹង2ហើយហ្នឹងបានគេឲ្យពាក្យថាចំនួនគត់គូអញ្ចឹងចំនួនគត់គូមានច្រើនទៀតឥឡូវយើងឧទាហរណ៍ថាខ្ទង់ឥឡូវ2 4 6 8 10 12ហ12ហើយ10ណា14 16 18 20 22 24 26 28 30ទាំងអស់ហ្នឹងហើយសុទ្ធតែចំនួនគត់គូទាំងអស់ចំនួនគត់គូវាណាវាចែកដល់2អញ្ចឹងយើងក៏លេខមើលលេខទាំងអស់សើលេខចែកដល់2ទាំងអស់ហកយើងមើលលេខ100បញ្ចប់លេខ0អញ្ចឹងលេខហ្នឹងចែកដាច់នឹង2 auto ហ្មងអញ្ចឹងរបៀបមើលគឺងាយបែបហ្នឹងលក្ខខណ្ឌនឹងចំនួនគត់គូអញ្ចឹងយើងត្រូវចាំវាឲ្យច្បាស់លក្ខណៈចំនួនគត់គូគត់សេះនិងចំនួនបឋមនឹងកុំឲ្យច្រឡំគ្នាព្រោះងាយសម្រាប់ការធ្វើលំហាត់និងជួបលំហាត់ផ្សេងៗទៀតមេរៀនតទៅមុខទៀត។